ដើម្បីកាត់បន្ថយការដាក់ជីច្រើនដងនិងពេលដាក់ជីហើយដំណាំស្រូវលោកអ្នកមិនអាចស្រូបយកសារធាតុចិញ្ចឹមមកពីជីអស់សូមប្រើប្រាស់កំបោរកសិកម្មដីមាសបូកជាមួយនឹងជីគ្រាប់ធម្មជាតិដីមាសនៅពេលដែលអ្នកធ្វើដីដើម្បីឲ្យម្សៅកំបោរបានសម្លាប់មេរោគនៅក្នុងដីធ្វើដូចនេះដំណាំស្រូវលោកអ្នកនឹងទទួលបានការលូតលាស់ល្អធន់នឹងជំងឺនិងជួយកាត់បន្ថយការចំណាយច្រើនផងដែរទំនាក់ទំនងប្រឹក្សាបច្ចេកទេសតាមរយៈលេខទូរស័ព្ទ017 333 111និង0975 542 11